បងប្អូនជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺជាថ្ងៃទី22ខែពិសាឆ្នាំ2024នៅក្នុងអាស្រមវត្តសតមានការរៀបចំបន្ទាប់ពីមានការកំពលីការពីម្សិលមិញថ្ងៃទី21រួចថ្ងៃនេះគឺបានរៀបចំកាត់ខ្សែបូក្នុងឱកាសនេះដែរគឺវេលាម៉ោង 9:09 នាទីនៅនៅពេលព្រឹកនេះហើយនៅពេលព្រឹកជាបន្ទាប់គឺនិមន្តប្រសង់ដើម្បីយន្តោចម្រើនព្រះបរិត្តហើយនឹងបន្ទាប់ពីការឆាន់ចង្ហាន់ព្រឹករួចរាល់ឥឡូវនេះគឺឃើញបងប្អូនញាតិញោមពុទ្ធបរិស័ទអញ្ជើញច្រើនកកមកដល់ទីអាស្រមនេះហើយមើលទស្សនវិជ្ជាស្ដែងគឺស្ទះតាំងពីព្រឹកបាត់ទៀតហើយម្សិលមិញតាមព័ត៌មានបឋមគឺប្រន្តាពេលព្រឹកប្រហែលជា 50,000 នាក់ដែលបងប្អូនញាតិញោមជាពុទ្ធបរិស័ទអញ្ជើញមកទីនេះតែនៅពេលព្រឹកថ្ងៃទី22នេះវិញក៏មិនចាញ់ម្សិលមិញថ្ងៃទី21ដែរណែនដូចគ្នាតែមិនស្អីជាណែនដូចម្សិលមិញប្រហែលទេប៉ុន្តែមើលទៅពេលថ្ងៃទីទៀតអាចនឹងណែនណាប់ដូចម្សិលមិញចឹងឥឡូវញាតិញោមកំពុងតែបុកមកបដាទៀតហើយចាប់ដើមមកណែនពេញរូងពេញកន្លែងដែលរៀបចំអង្គុយសម្រាប់កាត់ខ្សែបូនៅវេលាម៉ោង 9:09 នាទីព្រឹកនេះហើយនៅកន្លែងរោងនេះដែរកន្លែងវាលនេះគឺឃើញមានលោកយាយលោកតាអញ្ជើញមកឡើងណែនកົບកព្រមទាំងប្រសង់ក៏និមន្តមកតាមកន្លែងដែលសំគួររៀងៗខ្លួនទោះបីជាក្តៅបន្តិចក្តីក៏លោកយាយលោកតានៅតែទទួលរីករាយក្នុងការចូលរួមពិធីកាត់ខ្សែបូនៅម៉ោង9នេះសំខោកាត់ខ្សែបូឆ្លងជំនាន់ការនៃស្ពានថ្មបុរាណដែលក្រោមការពួតផ្ដើមនៃការកសាងទីសំណាក់លោកបញ្ញាជំទាវស៊ីចង្ហែរោគរាយបានពួតផ្ដើមកសាងទៅក្នុងកាតនេះទីគូនៃជាផ្លាតថាចងក្រងជាអនុសាវរីយ៍សម្រាប់ទុកនៅខាងមុខដើម្បីជាជួយពុទ្ធបរិស័ទមើលជាសង្ខេបពីការកសាងនៅស្ពានថ្មបុរាណតាំងពីដំបូងរហូតដល់រួចរាល់ស្ថាពរ 100% នេះគឺសរុបជារូបភាពទាំងអស់នេះនៅក្នុងការបង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកដល់គឺឃើញនៅទាំងប៉ាណូខាងមុខនេះហើយនឹងសំគួរទៅណាអាចអង្គុយបានទាំងស្រួលអិរិយាបថបែបណាបាក់សៃហើយបានសំគួរចុះណាហើយសំទុកកន្លែងសម្រាប់ប្រសងផងបានឱកាសនិមន្តចូលរួមទៀតណឹងហើយតាំងពីថ្ងៃក្រុងបលីរហូតដល់កាត់ខ្សែបូរួចជាស្ថាពរនៅទីទៀតនេះចាប់ដើមច្រើនខាងពីបលឹមពីញោមជើញបុកមកច្រើនខ្លាំងណាស់តាមផ្លូវ
ក៏នៅតែមាននៅក្នុងទីលានបរិវេណក៏នៅតែច្រើនបងប្អូនខ្លះគាត់សម្រាប់នៅទីនេះនៅក្នុងអាស្រមវត្តតែផ្ទាល់តែម្ដងដោយសារតាមសាលមិញមកហើយមិនបានជួបអស់គ្រប់គ្នាអញ្ចឹងគាត់ទៅសម្រាប់ដើម្បីត្រៀមមើលព្រឹត្តិការណ៍នៅថ្ងៃនេះបន្ថែម